ទោះជាយ៉ាងជនជាទីមេត្រីប្រព័ន្ធសព្វស័យអ៊ីរ៉ង់បានរាយការឲ្យដឹងថាមនុស្សយ៉ាងហោចណាស់44អ្នកបានស្លាប់និងរាប់រយអ្នកទៀតកំពុងសម្រាប់ជាបាននៅមន្ទីពេទ្យដោយសារពូស្ក្រាក្រោយលើពីកជាចាមអារ៉ាមថាភឹកស្រាអាចសម្រាប់មេរោគកូវីដ -19 ប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិបានរាយការណ៍ថាមនុស្សយ៉ាងហោចណាស់44នាក់បានស្លាប់ដោយសារតែកាពុះស្រានិងរាប់រយនាក់ផ្សេងទៀតកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបន្ទាប់ពីគេជឿលើពាក្យចចាមអារ៉ាមថាភកស្រាអាចព្យាបាលជំងឺកូវីដ -19 នេះបើយតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មាន USA Today នៅព្រឹកថ្ងៃពុធទី11ខែមិនិលឆ្នាំ2020បើតាមសារព័ត៌មានអន្តរជាតិ IRNA ដែលបានស្រង់សម្ដីពីមន្ត្រីសុខាភិបាលលោក Ali Asapu ស្រាដែលជន់រងគ្រោះបានផឹកគឺជា ដាក់លួដាច់ក្រុមឈ្មោះខុសច្បាប់ហើយជាធម្មតាការភឹកស្រានៅក្នុងប្រទេសអ៊ីរ៉ង់ត្រូវបានហាមឃាត់ប៉ុន្តែនាពេលថ្មីថ្មីនេះមានពាកចចាមអារាមជាច្រើនថាការភឹកស្រាអាចបង្កានឹងព្យាបាទជំងឺ COVID-19 បានជាតិទើបធ្វើឲ្យប្រជាជនខ្លះនាំគ្នាសម្រុកតែងស្រាយកមកផឹកសាព័ត៌មាន IONA បានបន្តតាមទីថាករណីពុលស្រាបានកាត់ឡើងភាកច្រើននៅក្នុងខេត្តខូសេស្តានហើយវាបានបណ្តាលឲ្យមនុស្សស្លាប់ច្រើនជាង COVID-19 ដោយខេត្តនេះមានអ្នកស្លាប់ដោយសារពុលស្រាច្រើនជាង30នាក់និង ដោយសារ Covid-19 ចំនួន19ចំនួន18អ្នកមនុស្ស7អ្នកដែលលក់ស្រាខុសច្បាប់ក៏ត្រូវបានចាប់ខ្លួនផងដែរកាត់ត្រឹមថ្ងៃអង្គារសប្តាហ៍នេះអ៊ីរ៉ង់មានករណីឆ្លង Covid-19 សរុប8042ករណីក្នុងនោះមានអ្នកជំងឺ291អ្នកបានស្លាប់